សម្ដេចប៉ាបខ្ញុំត្រៀមខ្លួនរួចហើយដើម្បីជួបលោកពូទីននៅមូស្គូសម្ដេចប៉ាបហ្វ្រង់ស៊ីស្កូបានមានបន្ទូលថាទ្រង់បានត្រៀមខ្លួនរួចជាស្រេចដើម្បីជួបជាមួយនឹងលោកវ្លាឌីមៀពូទីនប្រធានាធិបតីរុស្ស៊ីនៅក្នុងទីក្រុងមូស្គូនេះបើតាមវ៉ាទីកង់ញូ ព្រះពុទ្ធប្រដាល់បានបន្តថាសម្តេចប៉ាបបានមានបន្ទូលបែបនេះនៅពេលដែលទ្រង់បានផ្ដល់បសម្ភាសមួយទៅកាន់កស ਾਇ តប្រចាំថ្ងៃរបស់អ៊ីតាលីមួយដោយផ្ដោតលើបញ្ហាសង្គ្រាមនៅក្នុងប្រទេសអ៊ុយក្រែននៅក្នុងឱកាសនោះសម្តេចប៉ាបបានមានបន្ទូលថាខ្ញុំមានអារម្មណ៍ថាមុនពេលទៅកាន់ទីក្រុងគៀវខ្ញុំត្រូវតែទៅទីក្រុងមូស្គូជាមុន សម្តេចប៉ាបមានបន្ទូលបន្តទៀតថានៅពេលដែលសង្គ្រាមនេះបានកើតមានឡើយចំនួន20ថ្ងៃត្រង់បានស្នើឲ្យលោកកាឌីណាល់សៀតត្រូប៉ាឌូលីននាយករដ្ឋមន្ត្រីបូរីវ៉ាទីកង់ឲ្យបញ្ជូនសារមួយទៅលោកវឡាឌីមៀពូទីនដោយនិយាយថាត្រង់មានបំណងយាងទៅ Moskū សម្តេចប៉ាបមានបន្ទូលទៀតថាតាំងពីពេលនោះមកសំណើរបស់ត្រង់មិនទាន់ទទួលបាននៅចំឡើយមកវិញនៅឡើយទេនេះអាចដោយសារតែលោកពូទីនមិនអាចឬមិនចង់ជួបត្រង់នៅពេលនេះ ដោយខ្ញុំបាទច័ន្ទមនុឌអវអេផ្នែកសំលេងនៃសេចក្តីពិត